ប្រមុខក្រសួងមហាផ្ទៃផ្ដល់សារៈសំខាន់ដល់ការស្ដារនីតិសម្បទានិងការវិនិយោគទីតាំងបន្សាបគ្រឿងញៀននិងយន្តការសហប្រតិបត្តិការពហុភាគីអាយុដំអភិសន្តិបណ្ឌិត ស សុខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានមានប្រសាសន៍ថាការស្ដារនីតិសម្បទាអ្នកមានគ្រឿងញៀនឬការបន្សាបគ្រឿងញៀនគឺជាការផ្ដល់ឱកាសដល់អ្នកញៀនគ្រឿងញៀនបានកែខ្លួនវិលត្រឡប់មកធ្វើជាពលរដ្ឋល្អបើតាមអាយុដំអភិសន្តិបណ្ឌិតការស្ដារនីតិសម្បទាអ្នកមានគ្រឿងញៀនត្រូវការជាចាំបាច់នៃការគ្រប់គ្រងលើទឹកចិត្តពីមជ្ឈដ្ឋានជំវិញទាំងក្រុមគ្រួសារនិងសង្គមខណៈការងារបង្ការទប់ស្កាត់និងបង្ក្រាបការជួញដូរគ្រឿងញៀនក៏ត្រូវការភាគីពាក់ព័ន្ធចូលរួមដូចគ្នាដែរពលគឺមិនអាចចាត់ទុកជាកម្មសិទ្ធិផ្ដាច់មុខរបស់អាជ្ញាធរមានសមត្ថកិច្ចឬប្រទេសណាមួយឡើយប្រមុខក្រសួងមហាផ្ទៃបានមានប្រសាសន៍យ៉ាងដូចនេះក្នុងឱកាសអញ្ជើញជាអធិបតីពិធីអបអរសាទរទិវាអន្តរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនថ្ងៃទី26ខែមិថុនាឆ្នាំ2025ក្រោមប្រធានបទរួមគ្នាបង្ការទប់ស្កាត់និងកាត់ផ្តាច់ឫសគល់នៃបញ្ហាគ្រឿងញៀននៅកម្ពុជាប្រារព្ធនៅអាកាសយានដ្ឋានបាត់ដំបងស្ថិតនៅក្នុងភូមិរំជែក4សង្កាត់រតនៈក្រុងបាត់ដំបងខេត្តបាត់ដំបងបើតាមអាយុដំអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីពីភាពចាំបាច់នៃការគ្រប់គ្រងក៏ត្រូវការចូលរួមពីវិស័យឯកជនតាមរយៈការវិនិយោគបង្កើតមជ្ឈមណ្ឌលស្ដារនីតិសម្បទាអាយុដំបានមានប្រសាសន៍ថាភាគីពាក់ព័ន្ធរួមទាំងស្ថាប័នរដ្ឋក៏ត្រូវតែគ្រប់គ្រងវិស័យឯកជនដូចគ្នាដែរតាមរយៈការដាក់ចេញនូវនយោបាយនិងវិធានការដែលមានភាពប្រតិក្រឡាដូចជាការបញ្ចុះតម្លៃអគ្គិសនីតម្លៃផ្គត់ផ្គង់ទឹកស្អាតតម្លៃពន្ធពាក់ព័ន្ធរួមទាំងតម្លៃផ្គត់ផ្គង់សម្ភារៈគ្រប់គ្រងដល់ការស្ដារនីតិសម្បទាផ្សេងៗដែលមានប្រភពផ្គត់ផ្គង់មកពីវិស័យឯកជនទន្ទឹមគ្នានឹងការស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនប្រមុខក្រសួងមហាផ្ទៃកម្ពុជាបានគូបញ្ជាក់ជាថ្មីអំពីការបដិញ្ញាចិត្តប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ទាំងកម្រិតផ្ទៃក្នុងប្រទេសនិងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអន្តរជាតិត្បិតបញ្ហាគ្រឿងញៀនជាបញ្ហាសកលនិងជាបញ្ហាដែលរិះសាយភាយមកកម្ពុជាពីបណ្ដាប្រទេសខាងក្រៅក្នុងក្របខ័ណ្ឌផ្ទៃក្នុងប្រទេសអាយុដំបានលើកឡើងពីភាពចាំបាច់នៃការអនុវត្តច្បាប់ដោយគ្មានការលើកលែងទន្ទឹមនឹងការអនុវត្តពាក្យស្លោក3កុំ1រាយការណ៍ព្រមទាំងការគ្រប់គ្រងដល់ការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពនៅគ្រប់មូលដ្ឋានពាក់ព័ន្ធនឹងក្របខ័ណ្ឌអន្តរជាតិអាយុដំអភិសន្តិបណ្ឌិត ស សុខាបានមានប្រសាសន៍ថាកម្ពុជាក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានដាក់ចេញយន្តការជាក់ស្ដែងបន្ថែមលើការបដិញ្ញាចិត្តដ៏មោះមុតមានជាអាចកិច្ចសហប្រតិបត្តិការជាមួយបណ្ដាប្រទេសជាប់ព្រំដែនក្របខ័ណ្ឌអាស៊ានកិច្ចសហប្រតិបត្តិការជាមួយនគរបាលអន្តរជាតិជាពិសេសក្របខ័ណ្ឌអង្គការសហប្រជាជាតិដោយភ្ជាប់ការប្រយុទ្ធប្រឆាំងគ្រឿងញៀនជាមួយនឹងការប្រយុទ្ធប្រឆាំងអំពើលាងសម្អាតប្រាក់និងអំពើជួញដូរអាវុធមហាប្រឡាយទៀតផងជាលទ្ធផលអាយុដំអភិសន្តិបណ្ឌិតបានលើកយកករណីដែលកម្លាំងមានសមត្ថកិច្ចកម្ពុជាបានបើកកិច្ចប្រតិបត្តិការដោយរួមបញ្ចូលការប្រើសត្វសុនក់ដើម្បីបង្ក្រាបគ្រឿងញៀនជាច្រើនរយគីឡូនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនាពេលកន្លងមកការបង្ក្រាបទីតាំងកែច្នៃក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តព្រមទាំងការបង្ការទប់ស្កាត់ការប៉ុនប៉ងនាំគ្រឿងញៀនឆ្លងកាត់ព្រំដែនកម្ពុជាឆ្ពោះទៅកាន់ប្រទេសទី3ឬក្រៅតំបន់ដែលកិច្ចការងារនេះសុទ្ធតែជាការរួមចំណែកដើម្បីសុខុមាលភាពមនុស្សជាតិលើពិភពលោក